សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅយប់ថ្ងៃពុធទី11ខែមេសាឆ្នាំ2018នេះខ្ញុំជឹងពូជីននិងសហការីផ្សាយជាខេមរៈភាសាសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះលោកសុកខេមរៈសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់សមាជិកសភាអាមេរិកទាមទារឲ្យមានកំណែទម្រង់ប្រព័ន្ធសង្គម Facebook បន្ទាប់ពីមានការរំលោភលើទិន្នន័យព័ត៌មាននាយកអង្គការ IMF ប្រមានឲ្យដឹងថាពាណិជ្ជកម្មពិភពលោកស្ថិតនៅក្នុងគ្រោះថ្នាក់នៃការបែកបាក់ជាបំណែកនៅពេលដែលសហរដ្ឋអាមេរិកពិភាក្សាជាមួយនឹងសម្ព័ន្ធមិត្តរបស់ខ្លួនអំពីលទ្ធភាពនៃការឆ្លើយតបយោធាទៅលើការសង្ស័យនោះអាវុធគីមីតាក់ទងទៅនឹងបញ្ហារុស្ស៊ីត្រូវបានលើកឡើងនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលយប់នេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីអ្នកនយោបាយខ្មែរបញ្ចេញមតិផ្ទុយគ្នាអំពីលទ្ធិប្រជាធិបតេយ្យកម្ពុជាក្នុងសារជូនពរឆ្នាំថ្មីក្រសួងយុត្តិធម៌ស្នើលើកលែងនិងបន្ធូរបន្ថយទណ្ឌិតចំនួន50នាក់ក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនេះលោកឈិនម៉ាលីនអ្នកនាំពាក្យក្រសួងយុត្តិធម៌បានថ្លែងថាក្រៅគណៈកម្មការថ្នាក់ជាតិទៅទៅគឺមានតែ50រូបតែប៉ុណ្ណោះដែលមានការសម្ភារនឹងបំពេញបាននៅលក្ខខណ្ឌគ្រប់គ្រាន់ណាលក្ខខណ្ឌទី1គឺលក្ខខណ្ឌទីពីរនៃការជាប់គុកក្នុងវិន័យគារ1ភាគ3ហ្នឹងគឺទទួលបាននៃការបន្ធូរបន្ថយទោសចំណែកឯ2ភាគ3ទទួលបាននៃការទោសហើយនឹងសេចក្តីរាយការណ៍ពីលោកហ៊ុនសែនដាក់ឲ្យដំណើរការមូលនិធិគន្ធបុប្ផាកម្ពុជាជាមួយនឹងថវិកាជាតិ10លានដុល្លារអាមេរិកហើយនឹងសេចក្តីរាយការណ៍ពីអ្នកដឹកនាំតំបន់ទន្លេមេគង្គភាគច្រើនមិនបញ្ចេញមតិលើការរកឃើញនៃការស្រាវជ្រាវអំពីទំនប់វារីអគ្គិសនីនោះទេសូមអស់លោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងសេចក្តីរាយការណ៍ផ្សេងៗទៀតក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកសុកខេមរាសូមជួយលោកខេមរាបាទបាទសូមអរគុណលោកបុជិនបន្ទាប់ពីមានសំណួរក្នុងបរិយាកាសដ៏ក្តៅគគុកពីវេទិកាដែលមានសមាជិកប្រសិទ្ធិ2រូបនោះលោក Mark Zuckerberg ត្រូវត្រឡប់មកកាន់សភាវិញនៅថ្ងៃពុធនេះដើម្បីចូលរួមឆ្លើយសំណួររបស់គណៈកម្មការសភាអំពីតម្លាភាពនៃបណ្ដាញសង្គមនិងប្រព័ន្ធកម្មវិធី Facebook និងការសម្ងាត់របស់អ្នកប្រើប្រាស់ក្រុមសមាជិកសភាចង់ឲ្យមានការការពារប្រសើរជាងមុនបន្ទាប់ពីមានការរំលោភបំពានទិន្នន័យដែលនាំឲ្យប៉ះពាល់ដល់អ្នកប្រើប្រាស់រាប់សិបលាននាក់លោកឈូក ក្លាសលីជាប្រធានគណៈកម្មការតុលាការនៃសភាអាមេរិកខាងគណៈបក្សសាធារណរដ្ឋបានថ្លែងថាវាពិតជាមានការរំលោភយ៉ាងច្បាស់ក្រឡែតទៅលើសេចក្តីទុកចិត្តរបស់អតិថិជនហើយនឹងទៅលើការផ្ទេរទិន្នន័យដែលទំនងជាមិនត្រឹមត្រូវទៀតលោក Mark Zuckerberg បានថ្លែងថ្មីៗនេះតាមខ្លឹមសារដើមថាវាជាកំហុសរបស់ខ្ញុំហើយខ្ញុំសូមទោសក្រុមសមាជិកប្រសិទ្ធិភាពបានទាមទារឲ្យមានវិធានការពីនាយកគ្រប់គ្រង Facebook លោក Bill Nelson មេដឹកនាំកំពូលនៃគណៈកម្មការពាណិជ្ជកម្មខាងគណៈបកប្រជាធិបតេយ្យមកពីរដ្ឋ Florida បានថ្លែងថាប្រសិនបើ Facebook និងក្រុមហ៊ុនប្រព័ន្ធបណ្ដាញសង្គមផ្សេងទៀតមិនរៀបចំឲ្យបានត្រឹមត្រូវតាមច្បាប់ទម្លាប់ទេគ្មាននរណាម្នាក់ក្នុងចំណោមពួកយើងអាចរក្សាការសម្ងាត់បាននោះទេនាយកអង្គការរូបិយប័ណ្ណអន្តរជាតិ IMF កំពុងធ្វើការព្រមានឲ្យដឹងថាប្រព័ន្ធពាណិជ្ជកម្មពិភពលោកកំពុងតែស្ថិតនៅក្នុងគ្រោះថ្នាក់នៃការបែកបាក់ជាចំណែកនៅក្នុងសន្ទរកថាដែលត្រៀមថ្លែងនៅក្នុងដែនដីហុងកុងនៅថ្ងៃពុធនេះលោកស្រី Christine Lagarde បានស្នើសុំឲ្យប្រទេសនានាកុំឲ្យមានការនិយមការពារផលិតផលក្នុងស្រុកលោកស្រីទំនងជានិយាយយោងទៅលើសកម្មភាពរបស់ក្រុង Washington ថ្មីៗនេះដែលបានដំឡើងថ្លៃពន្ធនាំចូលដែកនិងផលិតផលផ្សេងៗទៀតជាការឆ្លើយតបប្រទេសចិនបានដំឡើងថ្លៃពន្ធលើផលិតផលអាមេរិកដែលនេះគឺជាការចាប់ផ្ដើមបង្កបញ្ហាមិនចេះចប់ហើយអ្នកជំនាញខ្លះបានព្រមានឲ្យដឹងថារឿងនេះអាចនាំឲ្យមានកំណើននៃភាពតានតឹងហើយនឹងឈានទៅដល់សង្គ្រាមពាណិជ្ជកម្មលោកស្រី Lagarde បានថ្លែងទៀតថាសេដ្ឋកិច្ចពិភពលោកកំពុងមានការរីកចម្រើនខ្លាំងហើយបន្ថែមថានេះគឺជាពេលវេលាដែលប្រទេសទាំងឡាយត្រូវតែកែទម្រង់សេដ្ឋកិច្ចដូចជាការបើកទូលាយផ្នែកវិស័យសេវាកម្មដើម្បីអភិវឌ្ឍសេដ្ឋកិច្ច
ធ្វើការអភិវឌ្ឍបន្ថែមឲ្យមានការប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យា Digital ដើម្បីលើកកម្ពស់វិធីដែលរដ្ឋាភិបាលផ្ដល់សេវាកម្មដល់ពលរដ្ឋលោកស្រីបានព្រមានយ៉ាងដូចនេះនៅមុនពេលមួយសប្ដាហ៍ដែលមានកិច្ចប្រជុំរបស់អង្គការ IMF និងធនាគារពិភពលោក World Bank ក្នុងរដ្ឋធានី Washington ដែលកិច្ចប្រជុំទាំងនេះនឹងមានការចូលរួមដោយមេដឹកនាំផ្នែកសេដ្ឋកិច្ចហិរញ្ញវត្ថុហើយនិងអ្នកជំនាញមកពីជុំវិញពិភពលោកដើម្បីជួបប្រជុំគ្នារកដំណោះស្រាយលើបញ្ហាធនាគារពាណិជ្ជកម្មការចុះអនុភាពសេដ្ឋកិច្ចនិងបញ្ហាផ្សេងៗទៀតនៅពេលដែលសហរដ្ឋអាមេរិកពិភាក្សាជាមួយនឹងសម្ព័ន្ធមិត្តរបស់ខ្លួនអំពីលទ្ធភាពនៃការឆ្លើយតបដោយយោធាទៅលើការសង្ស័យថាមានការវាយប្រហារដោយប្រើប្រាស់អាវុធគីមីក្នុងប្រទេសសេរីនោះប្រទេសរុស្ស៊ីនៅថ្ងៃពុធនេះបានទទួលថាភាគីពាក់ព័ន្ធទាំងអស់មិនត្រូវបង្កសកម្មភាពដែលនាំឲ្យមានអស្ថិរភាពក្នុងតំបន់ដែលកំពុងមានស្ថានភាពផុយស្រួយរួចទៅហើយនោះទេរុស្ស៊ីគឺជាសម្ព័ន្ធមិត្តប្រធានាធិបតីសេរីបាសាអាឡាសាដហើយបានតស៊ូគាំទ្ររដ្ឋាភិបាលសេរីនៅក្នុងចំនួនកាលពីឆ្នាំ2015សហរដ្ឋអាមេរិកបានគាំទ្រក្រុមឧទាមនៅក្នុងប្រទេសសេរីហើយបានស្ដីបន្ទោសដល់ក្រុមកម្លាំងរដ្ឋាភិបាលសេរីថាបានវាយប្រហារភៀកខាងកើតតំបន់ហ្គូតាកាលពីថ្ងៃសៅរ៍ដែលបានសម្លាប់មនុស្សយ៉ាងតិច40នាក់ទាំងរុស្ស៊ីនិងសេរីបានបដិសេធការវាយប្រហារនោះនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកជាបន្តបន្ទាប់ពេលទៀតនេះមានអ្នកនយោបាយខ្មែរបញ្ចេញមតិផ្ទុយគ្នាអំពីលទ្ធិប្រជាធិបតេយ្យកម្ពុជាក្នុងសារជូនពរចូលឆ្នាំថ្មីនេះក្រសួងយុតិធម៌ស្នើលើកលែងនិងបន្ធូរបន្ថយទណ្ឌិតចំនួន50នាក់ក្នុងឱកាសបុណ្យចូលឆ្នាំលោកហ៊ុនសែនដាក់ឲ្យដំណើរការមូលនិធិគន្ធបុប្ផាកម្ពុជាជាមួយនឹងថវិកាជាង10លានដុល្លារសេវាកម្មដឹកជញ្ជូនអ្នកដំណើរពីស្ថានីយ៍រថភ្លើងទៅកាន់អាកាសយានដ្ឋានចាប់ផ្ដើមជាលើកដំបូងនៅកម្ពុជាហើយនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយមានសេចក្តីរាយការណ៍ពីអ្នកដឹកនាំតំបន់ទន្លេមេគង្គភាគច្រើនមិនបញ្ចេញមតិលើការរកឃើញនៃការស្រាវជ្រាវអំពីចំណុចវារីអគ្គិសនីទេកុកម៉ាពីការកាន់តែច្រើនចូលលេងកីឡាជិះស្គីវាកូនគោលលើតកអស់លោកអ្នកកំពុងស្ដាប់និងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington នៅមុនពេលការបោះឆ្នោតជាតិនៅខែកក្កដានិងមុនពិធីចូលឆ្នាំប្រពៃណីខ្មែរនាប៉ុន្មានថ្ងៃខាងមុខនេះអ្នកនយោបាយខ្មែរដែលកំពុងក្តាប់អំណាចនិងអ្នកនយោបាយខ្មែរដែលរត់គេចខ្លួនចេញទៅក្រៅប្រទេសមានសារនយោបាយផ្ទុយគ្នាដាច់ស្រឡះជុំវិញដំណើរការលទ្ធិប្រជាធិបតេយ្យនៃប្រទេសកម្ពុជាលោកហូរ៉ាស់មីញ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅនេះឱកាសចិត្តដល់ការប្រពៃពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរមេដឹកនាំប្រសិទ្ធិកម្ពុជាបានផ្ញើសារលិខិតជូនពរដល់សម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈអង្គព្រះមហាក្សត្រនិងមេដឹកនាំកម្ពូលកម្ពុជាដោយបានបង្ហាញពីការបដិបត្តិក្នុងការកសាងប្រទេសកម្ពុជាទៅតាមគន្លងប្រជាធិបតេយ្យសេរីពហុបកយ៉ាងណាក្តីការនេះគឺផ្ទុយពីការអះអាងរបស់លោកសំរងស៊ីអតីតមេដឹកនាំគណៈបកប្រឆាំងដែលយល់ថាពលិប្រជាធិបតេយ្យរបស់កម្ពុជានៅមិនទាន់ភ្លឺខ្លាំងនៅឡើយនៅគ្រាដំណើរការរៀបចំបោះឆ្នោតបច្ចុប្បន្នត្រូវបានលោកចោទថាជាដំណើរការបោះឆ្នោតคล้ายคล้ายក្នុងសារលិខិតរបស់លោកសាយឈុំដែលបានចេញផ្សាយដោយអង្គភាពព័ត៌មានស្និទ្ធនឹងរដ្ឋាភិបាលនៅថ្ងៃពុធនេះបានសរសេរក្នុងន័យដើមថាអាស្រ័យដែលមានការខិតខំប្រឹងប្រែងជាអតិបរមារបស់កម្លាំងមហាសាមគ្គីជាតិដ៏រឹងមាំព្រមជាមួយការឧបត្ថម្ភគាំទ្ររបស់ប្រទេសជាមិត្តជិតឆ្ងាយនិងអង្គការអន្តរជាតិនានាប្រជាជាតិយើងជំនះបានឧបសគ្គនឹងការលំបាកតូចធំផងទាំងឡាយប្រកបដោយជោគជ័យយើងបំពេញបានល្អនៅភារកិច្ចការពារសន្តិភាពនិងការអភិវឌ្ឍការពារឯករាជ្យអធិបតេយ្យនិងបូរណភាពដែនដីជាពិសេសបានធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាមានកំណើនខ្ពស់ជាបន្តបន្ទាប់ហើយប្រជាពលរដ្ឋទាំងមូលសុទ្ធតែទទួលបានគុណប្រយោជន៍ដោយសមធម៌និងតម្លាភាពលោកសៃឈុំដែលជាអនុប្រធានគណៈបកកណ្ដាលផងនោះបានសរសេរបន្តក្នុងន័យដើមថាដោយឡែកស្ថាប័នប្រសិទ្ធិបានបន្តរួមចំណែកពូនជ្រុំប្រជាធិបតេយ្យភាវូពាណិជ្ជកម្មសង្គម
ថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិនឹងឲ្យការអនុវត្តគោលនយោបាយមជ្ឈការនិងវិសហមជ្ឈការកាន់តែទូលំទូលាយសម្ដៅកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋលើកម្ពស់ការគ្រប់គ្រងសេដ្ឋកិច្ចសង្គមធានាការពីយុត្តិធម៌និងការគោរពសិទ្ធិមនុស្សដើម្បីភាពរីកលូតលាស់និងភាពសុខដុមរមនាយូរអង្វែងនៃសង្គមជាតិយើងដោយហេតុថាកម្ពុជាក៏កំពុងឆ្ពោះទៅរកការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅពេលខាងមុខនេះលោកសាយឈុំក៏បានលើកឡើងក្នុងសារលិខិតរបស់លោកថាប្រជាពលរដ្ឋខ្មែរនឹងមានសិទ្ធិក្នុងការបង្កើតរដ្ឋសភាដែលនឹងនាំដល់ការជ្រើសតាំងរដ្ឋាភិបាលថ្មីមួយលោកបានបញ្ជាក់ក្នុងន័យដើមថាក្រោមដំបូលនៃរដ្ឋធម្មនុញ្ញនិងក្រោមព្រះរាជកិច្ចដឹកនាំរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះរាជាណាចក្រកម្ពុជាបន្តអនុវត្តរបបប្រជាធិបតេយ្យសេរីពហុបកនិងនីតិរដ្ឋប្រកបដោយការទទួលខុសត្រូវខ្ពស់ជាក់ស្ដែងការបោះឆ្នោតសកលដើម្បីជ្រើសតាំងតំណាងរាស្ត្រនាថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះគឺជាឱកាសដ៏វិសេសវិសាលដែលប្រជាពលរដ្ឋកម្ពុជាអាចសម្ដែងនូវសិទ្ធិធ្វើជាម្ចាស់របស់ខ្លួនដើម្បីបង្កើតរដ្ឋសភានីតិកាលទី6និងជ្រើសតាំងរាជរដ្ឋាភិបាលអាណត្តិថ្មីប៉ុន្តែសារជូនពលចូលឆ្នាំរបស់លោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិមាននៃផ្ទុយពីសារលិខិតរបស់លោកសៃឈុំនេះបើតាមសារលិខិតរបស់លោកសំរងស៊ីដែលបានបង្ហោះនៅលើទំព័រ Facebook របស់លោកនៅថ្ងៃពុធនេះលោកសំរងស៊ីដែលជាប្រធានចលនាសង្គ្រោះជាតិផងដែរនោះបានសរសេរតាមន័យដើមថាក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរឆ្នាំចសម្រិតស័កពុទ្ធសករាជ2562នេះខ្ញុំសូមប្រសិទ្ធិពរជូនបងប្អូនជនរួមជាតិព្រមទាំងគ្រួសារនៅក្នុងប្រទេសកម្ពុជានិងនៅក្រៅប្រទេសសូមឲ្យមានសុខភាពល្អសុភមង្គលក្នុងគ្រួសារនិងទទួលបានជោគជ័យក្នុងកិច្ចការនិងមុខរបរទាំងអស់សូមឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាលោកសំរងស៊ីបានរសេរបន្ថែមថាចំពោះប្រទេសកម្ពុជាយើងខ្ញុំសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិទាំងអស់ក្នុងលោកហើយខ្លួនខ្ញុំនិងអ្នកតស៊ូទាំងអស់ក្នុងជួរគណៈបកសង្គ្រោះជាតិនិងចលនាសង្គ្រោះជាតិយើងក៏នឹងខិតខំខ្លួនយើងទាំងអស់គ្នាធ្វើយ៉ាងណាឲ្យប្រជារាស្ត្រខ្មែរចាប់ផ្ដើមបានឃើញនូវពន្លឺប្រជាធិបតេយ្យសេរីភាពនិងយុត្តិធម៌យ៉ាងពិតប្រាកដក្នុងឆ្នាំថ្មីនេះជាពិសេសសូមឲ្យដំណើរការបោះឆ្នោតខ្លាំងៗសប្ថ្ងៃខ្លាយទៅជាដំណើរការបោះឆ្នោតត្រឹមត្រូវវិញក្នុងពេលមួយសមស្របដើម្បីឲ្យប្រជារាស្ត្រខ្មែរមានឱកាសបង្ហាញឆន្ទៈរបស់លោកយ៉ាងពិតប្រាកដដែលអ្នកនយោបាយទាំងអស់ត្រូវតែគោរពដាច់ខាតក្នុងសារដាច់ឡែកមួយទៀតដែលត្រូវបានបង្ហោះលើទំព័រ Facebook របស់លោកសំរងស៊ីបានសរសេរថាលោកហ៊ុនសែនបានបំផ្លិចបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងបំបាត់សិទ្ធិមនុស្សដោយរារាំងមិនឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌រំលាយគណៈបកសង្គ្រោះជាតិនិងបំបិទប្រព័ន្ធផ្សព្វផ្សាយព័ត៌មានឯករាជ្យសារនយោបាយនេះគឺជាការផ្ដល់សក្ខីកម្មរបស់អ្នកស្រីមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយអ្នកស្រីមូសុខួរបានលើកឡើងយ៉ាងដូចនេះនៅចំពោះមុខសភាសហព័ន្ធរបស់ប្រទេសកាណាដាលោកសាយឈុំប្រធានប្រសិទ្ធិបានការពីប្រធានបករបស់លោកគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកសាយឈុំបានថ្លែងកោតសរសើរលោកហ៊ុនសែនក្នុងលិខិតដដែលរបស់លោកតាមន័យដើមថាលោកហ៊ុនសែនជាមេដឹកនាំដ៏ឆ្លាតវៃដែលក្នុងឆ្នាំកន្លងទៅបានបំពេញតួនាទីដ៏ឧត្តុង្គឧត្តមហើយបាននាំមកនូវការអភិវឌ្ឍលើគ្រប់វិស័យធ្វើឲ្យប្រជាពលរដ្ឋមានជីវភាពល្អប្រសើរមួយកម្រិតថែមទៀតសារនយោបាយមានខ្លឹមសារផ្ទុយគ្នាអំពីដំណើរការប្រជាធិបតេយ្យនៅកម្ពុជារបស់អ្នកនយោបាយខ្មែរដែលកំពុងក្តាប់អំណាចនិងអ្នកនយោបាយខ្មែរដែលបានរត់គេចខ្លួនចេញទៅក្រៅប្រទេសបានធ្វើឡើងមុន3ថ្ងៃនៃការប្រារព្ធពិធីចូលឆ្នាំប្រពៃណីខ្មែរដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែមេសាខាងមុខនេះបើរាប់ពីពិធីបុណ្យចូលឆ្នាំនេះទៅប្រទេសកម្ពុជានៅមានពេលប្រមាណជាង3ខែទៀតតែប៉ុណ្ណោះសម្រាប់ដំណើរការរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបបានសម្រេចជាផ្លូវការកាលពីពេលថ្មីៗនេះថាការបោះឆ្នោតសម្រាប់នីតិកាលទី6នេះនឹងរៀបចំនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018 VOA ព្យាយាមសំការអធិប្បាយពីលោកដឹមសវណ្ណរំអ្នកនាំពាក្យរបស់កោជបអំពីការចោទប្រកាន់របស់លោកសំរងស៊ីដែលចោទថាដំណើរការបោះឆ្នោតសប្ដាហ៍ជាដំណើរការបោះឆ្នោតคล้ายๆតែលោកជាប់ប្រជុំយ៉ាងណាក៏ដោយកោជបបានចេញសេចក្តីប្រកាសមួយកាលពីពេលថ្មីៗនេះថាការបោះឆ្នោតខាងមុខនឹងមិនខុសច្បាប់នោះទេខណៈដែលមានការលើកឡើងអំពីអវត្តមានរបស់គណៈបកសង្គ្រោះជាតិសេចក្តីប្រកាសរបស់កោជបចុះថ្ងៃទី10ខែមេសាឆ្នាំ2018បានស្រង់ប្រសាសន៍របស់លោកសឹកមនហុកប្រធានកោជបតាមន័យដើមថា
កូជបគឺជាអង្គការដែលមានសមត្ថកិច្ចរៀបចំចាត់ចែងនិងគ្រប់គ្រងការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនិងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រព្រមទាំងការបោះឆ្នោតផ្សេងទៀតតាមការកំណត់នៃច្បាប់សម្រាប់ក្រុមអ្នកសង្កេតការបោះឆ្នោតដែលមិនរណោបនឹងរដ្ឋាភិបាលមិនបានផ្ដល់ការសន្និដ្ឋានថាការបោះឆ្នោតខែកក្កដាខាងមុខខ្វះភាពស្របច្បាប់ឬយ៉ាងណានោះឡើយតែពួកគេថានឹងធ្វើការសម្រេចចិត្តមួយសម្រាប់ការចូលរួមសង្កេតការបោះឆ្នោតនេះនៅពេលការចុះបញ្ជីឈ្មោះគណៈបកនយោបាយនិងបេក្ខជនត្រូវបានបញ្ចប់នៅពាក់កណ្ដាលខែឧសភារីឯក្រមប្រទេសប្រជាធិបតេយ្យធំៗក៏កំពុងតាមដានយ៉ាងដិតដល់ចំពោះការវិវត្តនានានៃនយោបាយនៅកម្ពុជាដោយក្នុងនោះមានសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកដែលបានព្រមានជារឿយៗថាការដាក់ទណ្ឌកម្មសេដ្ឋកិច្ចជាក់លាក់មួយអាចនឹងធ្វើឡើងប្រសិនបើរដ្ឋាភិបាលទីក្រុងភ្នំពេញមិនបកក្រោយស្ដារលំហប្រជាធិបតេយ្យឡើងវិញនោះលំហប្រជាធិបតេយ្យសមស្របមួយដែលសហគមន៍ទាំងពីរចង់បានគឺការបោះឆ្នោតដែលមានគណៈបកប្រឆាំងចូលរួមនិងការធានាបាននៃសេរីភាពក្រុមអង្គការសង្គមស៊ីវិលក៏ដូចជាប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដែលមិនស្ដាប់បង្គាប់តាមរដ្ឋាភិបាលលោកហ៊ុនសែនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលលោកខ្សែឈុំបានកោតសរសើរនោះមិនញញើតនឹងទណ្ឌកម្មរបស់អន្តរជាតិឡើយលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាដែលគ្រប់គ្រងប្រទេសជាង40ឆ្នាំមកនោះបានប្រកាសនាពេលកន្លងមកជាញឹកញាប់ថាការបោះឆ្នោតនឹងនៅតែប្រព្រឹត្តទៅជាធម្មតាតាមការគ្រោងទុកបើទោះមិនមានអ្នកសង្កេតការឬគណៈបកប្រឆាំងចូលរួមក៏ដោយហើយបើទោះជាគ្មានការទទួលស្គាល់ពីប្រទេសនៅបច្ចាំលោកក៏ដោយរីការភិរិទ្ធនីភ្នំពេញខ្ញុំហុលរស្មី VOA លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA សំឡេងសាររដ្ឋអាមេរិកពីរដ្ឋធានី Washington ក្រសួងយុតិធម៌សម្រាប់បញ្ជូនឈ្មោះទណ្ឌិតចំនួន50នាក់ទៅថ្នាក់ដឹកនាំរដ្ឋាភិបាលដើម្បីស្នើបន្តទៅឲ្យព្រះមហាក្សត្រសូមឲ្យមានការបន្ធូរបន្ថយនិងលើកលែងទោសក៏ប៉ុន្តែមិនមានការបញ្ជាក់ណាមួយថាទណ្ឌិតទាំងនោះមានសកម្មជនឬមន្ត្រីគណៈបកប្រឆាំងដែលកំពុងជាប់ឃុំក្នុងពន្ធនាគារឬទេកញ្ញាកាន់វិជការនៅ VOA ធ្វើសេចក្តីរាយការណ៍ពីទីក្រុងភ្នំពេញដូចតទៅក្រសួងយុតិធម៌បានស្នើទៅប្រមុខរាជរដ្ឋាភិបាលដើម្បីបន្ធូរបន្ថយនិងលើកលែងទោសដល់ទណ្ឌិតចំនួន50នាក់សម្រាប់ឱកាសបន់ជោលឆ្នាំថ្មីប្រពៃណីជាតិខ្មែរខាងមុខនេះបើតាមការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធម៌ប្រាប់ VOA នៅរសៀលថ្ងៃពុធនេះថាក្រសួងយុតិធម៌បានស្នើសុំទៅប្រមុខរដ្ឋាភិបាលដើម្បីស្នើបន្តទៅព្រះមហាក្សត្រប្រជាទានការលើកលែងទោសដល់ទណ្ឌិតចំនួន8នាក់និងបន្ធូរបន្ថយទោសដល់ទណ្ឌិតចំនួន42នាក់លោកបន្ថែមថាការស្នើនេះធ្វើឡើងបន្ទាប់ពីគណៈកម្មការជំនាញបានសិក្សានិងវាយតម្លៃលើទណ្ឌិតចំនួនជាង300នាក់ដែលត្រូវបានក្រសួងមហាផ្ទៃបញ្ជូនឈ្មោះមកក្រសួងយុតិធម៌ក្រោយគណៈកម្មការថ្នាក់ជាតិទៅទៅគឺមានតែ50រូបតែប៉ុណ្ណោះដែលមានការសម្ភារនឹងបំពេញបាននៅលក្ខខណ្ឌគ្រប់គ្រាន់ណាលក្ខខណ្ឌទី1គឺលក្ខខណ្ឌទីពីរនៃការជាប់គុកក្នុងវិន័យគឺ 1/3 ហ្នឹងគឺទទួលបាននៃការបន្ទុកថយចុះចំណែកតែ 2/3 ទទួលបាននៃការលើកទោសក៏តែមិនមែនមានតែលក្ខខណ្ឌមួយហ្នឹងអាចទទួលបានទេវាគ្រប់សមនឹងលក្ខខណ្ឌមួយទៀតគឺការកែប្រែខ្លួនអត្តចរិតនៅក្នុងព័ន្ធវិន័យគឺហើយការកែប្រែខ្លួនអត្តចរិតនេះគឺថាមានការវាយតម្លៃយ៉ាងវត្តចប់តាំងពីថ្នាក់ព័ន្ធវិន័យថ្នាក់ខេត្តរហូតដល់ថ្នាក់ជាតិរដ្ឋាភិបាលកម្ពុជាតែងស្នើឲ្យមានការលើកលែងនិងបន្ធូរបន្ថយទោសដល់ទណ្ឌិតចំនួន3លើកជារៀងរាល់ឆ្នាំរួមមានក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរបុណ្យអុំទូកនិងបុណ្យពិសាខបូជាលោកចិនម៉ាលីនបញ្ជាក់ថាទណ្ឌិតដែលត្រូវបានស្នើឲ្យមានការលើកលែងទោសនិងបន្ធូរបន្ថយទោសទាំង50នាក់នោះភាគច្រើនជាអ្នកប្រព្រឹត្តបទល្មើសលួចឬឆក់ផ្សេងផ្សេងប៉ុន្តែលោកថាលោកមិនអាចកំណត់ថាក្នុងចំណោមទណ្ឌិតទាំង50នាក់នោះមានសកម្មជនឬមន្ត្រីគណៈបកប្រឆាំងឬក៏អត់នោះទេលោកបន្ថែមថារដ្ឋាភិបាលអាចនឹងអនុវត្តការលើកលែងនិងបន្ធូរបន្ថយទោសទណ្ឌិតទាំង50នាក់នោះនៅមុនឬអំឡុងពិធីបុណ្យចូលឆ្នាំខ្មែរខាងមុខលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកន្លងមកបានប្រកាសជាច្រើនដងជាសាធារណៈថាលោកនឹងមិនស្នើឲ្យមានការលើកលែងឬបន្ធូរបន្ថយទោសដល់សកម្មជននិងមន្ត្រីគណៈបកប្រឆាំងដែលកំពុងជាប់ពន្ធនាគារនោះទេដោយលោកថាមេដឹកនាំរបស់ពួកគេគឺលោកសំរងស៊ីបានញុះញង់ឲ្យមានការដុតរូបថតនិងទីងមងប្រឆាំងនឹងវត្តមានរបស់លោកនៅប្រទេសអូស្ត្រាលីក្នុងកិច្ចប្រជុំអាស៊ានអូស្ត្រាលីកាលពីពាក់កណ្ដាលខែមីនាកន្លងទៅរហូតមកដល់ពេលនេះសកម្មជននយោបាយមន្ត្រីនិងតំណាងរាជគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការរំលាយយ៉ាងហោចណាស់ជាង20រូបកំពុងជាប់ឃុំក្នុងពន្ធនាគារទូទាំងប្រទេស
ពួកគេត្រូវបានចាប់ឃុំខ្លួននិងកាត់ទោសជាបន្តបន្ទាប់ចាប់តាំងពីឆ្នាំ2015មកតាក់ទងនឹងសំណុំរឿងផ្សេងៗគ្នារាប់ចាប់តាំងពីការបង្កអំពើហិង្សានិងការកកកកាយរឿងផែនទីនិងព្រំដែនកម្ពុជាវៀតណាមជាដើមក្នុងចំណោមអ្នកជាប់ឃុំទាំងនោះមានពលរដ្ឋខ្មែរអាមេរិកកាំងចំនួន2អ្នកគឺលោកមីកសុវណ្ណារាមន្ត្រីជាន់ខ្ពស់បកប្រឆាំងនិងលោកអ៊ុំសំអានតំណាងរាស្ត្រមណ្ឌលសៀមរាបរីការភិរិជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA បន្ទាប់ពីមានការបារម្ភថាមន្ទីរពេទ្យគន្ធបុប្ផាដែលជាមន្ទីរពេទ្យសប្បុរសបង្កើតនិងត្រួតត្រងដោយជនបរទេសមួយរូបអាចនឹងត្រូវបិទទ្វារដោយសារមិនមានថវិកាការនៅថ្ងៃពុធនេះរដ្ឋាភិបាលបានប្រកាសបង្កើតជាផ្លូវការនៅមូលនិធិគន្ធបុប្ផាកម្ពុជាដើម្បីប្រមូលថវិកាត្រួតត្រងមន្ទីរពេទ្យនេះកញ្ញាកាន់វិជការនៃ VOA ធ្វើសេចក្តីរាយការណ៍ម្ដងទៀតពីរាជធានីភ្នំពេញរាជរដ្ឋាភិបាលកម្ពុជានៅព្រឹកថ្ងៃពុធនេះបានប្រកាសដាក់ឲ្យដំណើរការមូលនិធិគន្ធបុប្ផាកម្ពុជាជាផ្លូវការដោយសម្រេចដាក់ប្រាក់វិភាគទានដំបូងដែលជាថវិការបស់រដ្ឋចូលមូលនិធិនេះចំនួន10លានដុល្លារអាមេរិកនិងប្រកាសបន្តដាក់ថវិកា5លានដុល្លារអាមេរិកចូលមូលនិធិនេះជារៀងរាល់ឆ្នាំដើម្បីទ្រទ្រង់ដំណើរការរបស់មន្ទីរពេទ្យគន្ធបុប្ផាក្នុងពិធីសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការនៅមូលនិធិគន្ធបុប្ផាកម្ពុជានៅព្រឹកថ្ងៃទី11ខែមេសាឆ្នាំ2018នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថារដ្ឋាភិបាលកម្ពុជាបានប្រកាសដាក់ឲ្យដំណើរការមូលនិធិនេះក្នុងគោលបំណងបន្តសកម្មភាពមនុស្សធម៌របស់មន្ទីរពេទ្យគន្ធបុប្ផាតាមរយៈការស្វែងរកថវិកាពីបណ្ដាសប្បុរសជននានាមកទ្រទ្រង់ដើម្បីព្យាបាលជំងឺកុមារកម្ពុជាដោយឥតគិតថ្លៃលោកបន្តថែមថាបច្ចុប្បន្នរដ្ឋាភិបាលបានធ្វើវិភាគដល់មន្ទីរពេទ្យនេះតាមរយៈការលក់សម្បត្តិចូលទស្សនាប្រាសាទអង្គរវត្តព្រមទាំងថវិកាចំនួន1លានដុល្លារពីកាកបាទក្រហមកម្ពុជាជារៀងរាល់ឆ្នាំនិងថាប្រសិនបើលោកនៅបន្តដឹកនាំប្រទេសនោះរដ្ឋាភិបាលនឹងផ្ដល់10លានដុល្លារអាមេរិកជារៀងរាល់ឆ្នាំសម្រាប់ប្រតិបត្តិការមន្ទីរពេទ្យគន្ធបុប្ផានិង5លានដុល្លារសម្រាប់មូលនិធិនេះបើខ្ញុំនៅតែបន្តកាន់តំណែងជានាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលដែលខ្ញុំនឹងបន្តដឹកនាំផ្ដល់ការគាំទ្រជាប់មិនដាច់ដល់មន្ទីរពេទ្យគន្ធបុប្ផាសម្ដៅទៅនេះឲ្យខានតែបាននៅជារាជភាពនៃកំណើននៃកិច្ចដំណើរការរបស់មន្ទីរពេទ្យនេះក្នុងការផ្ដល់សេវាព្យាបាលនិងថែទាំសុខភាពតាមរយៈការបន្តផ្ដល់ថវិកាយ៉ាងតិច10លានដុល្លារក្នុងមួយឆ្នាំសម្រាប់ប្រតិបត្តិការរបស់មន្ទីរពេទ្យនិងយ៉ាងតិច5លានដុល្លារក្នុងមួយឆ្នាំសម្រាប់មូលនិធិគន្ធបុប្ផាក្នុងពិធីនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រកាសថាលោកនិងភរិយានឹងផ្ដល់ថវិកា 50,000 ដុល្លារក្នុងមួយឆ្នាំរយៈពេល5ឆ្នាំចូលមូលនិធិគន្ធបុប្ផាកម្ពុជាព្រមទាំងបានប្រកាសគៀងគរថវិកាពីសប្បុរសជននានាដើម្បីចូលរួមជាមួយមូលនិធិនេះផងដែរជាង25ឆ្នាំមកនេះរាប់ចាប់តាំងពីឆ្នាំ1992ដល់ខែមីនាឆ្នាំ2012មានកុមារជាង12លាននាក់ទទួលបានការព្យាបាលជំងឺដោយឥតបង់ថ្លៃពីមន្ទីរពេទ្យគន្ធបុប្ផាដែលមានទីតាំងចំនួន5កន្លែងនៅក្នុងប្រទេសដោយចំណាយអស់ថវិកាជាច្រើនលានដុល្លារអាមេរិកលោកវិជាបណ្ឌិត Bill Richner ត្រូវបានបញ្ជូនមកធ្វើការនៅមន្ទីរពេទ្យគន្ធបុប្ផាក្នុងប្រទេសកម្ពុជាចន្លោះឆ្នាំ1974និង1975ដោយកាកបាទក្រហមប្រទេសស្វីសក្រោយសម័យសង្គ្រាមគឺនៅខែធ្នូឆ្នាំ1991រដ្ឋាភិបាលកម្ពុជាស្នើឲ្យលោកកសាងឡើងវិញនិងគ្រប់គ្រងមន្ទីរពេទ្យគន្ធបុប្ផាដែលត្រូវបានបំផ្លិចបំផ្លាញក្នុងសម័យសង្គ្រាមលោក Richner បានបង្កើតមូលនិធិមួយដើម្បីរៃអង្គាសប្រាក់តាមរយៈការលេងវីយូឡុងនៅក្រៅប្រទេសក្នុងការទ្រទ្រង់មន្ទីរពេទ្យគន្ធបុប្ផាលោកបានធ្លាក់ខ្លួនឈឺធ្ងន់កាលពីខែមីនាឆ្នាំ2017ហើយមានការបារម្ភថាមន្ទីរពេទ្យដែលតែងព្យាបាលជំងឺជូនប្រជាជនកម្ពុជាដល់ល្បីល្បាញមួយនេះអាចនឹងត្រូវបិទទ្វារដោយសារមិនមានថវិកាដើម្បីទ្រទ្រង់បន្តបច្ចុប្បន្នថវិកាដែលទ្រទ្រង់មន្ទីរពេទ្យគន្ធបុប្ផាទាំង5សាខានេះមួយចំនួនគឺបានមកពីមូលនិធិគន្ធបុប្ផាស្វីសដោយរដ្ឋាភិបាលស្វីសបានចំណាយទឹកប្រាក់ប្រមាណជា4លានដុល្លារអាមេរិកជារៀងរាល់ឆ្នាំនិងមួយចំនួនទៀតបានមកពីសប្បុរសជនក្នុងនិងក្រៅប្រទេសរួមទាំងរដ្ឋាភិបាលកម្ពុជាផងដែររាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកញ្ញវិជ្ជា VOA រដ្ឋធានី Washington សំឡេងខាងរដ្ឋាភិបាលនៅមុនការបោះឆ្នោតជាតិខែកក្កដាឆ្នាំ2018ខាងមុខនេះ
រដ្ឋាភិបាលកម្ពុជាបានប្រកាសប្រតិបត្តិការបណ្ដោះអាសន្នសេវាដឹកជញ្ជូនអ្នកដំណើរពីស្ថានីយ៍រថភ្លើងទៅកាន់ព្រលានយន្តហោះក្នុងទីក្រុងភ្នំពេញដែលមិនធ្លាប់មានពីពេលមុនដោយឥតគិតថ្លៃសេវាកម្មឥតគិតថ្លៃនេះនឹងត្រូវបញ្ចប់នៅថ្ងៃទី1ខែសីហាឆ្នាំ2018ក្រោយពីការបោះឆ្នោតជាតិបានបញ្ចប់រដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការដឹកជញ្ជូនអះអាងថានេះជាការបំពេញកិច្ចសន្យារបស់រដ្ឋាភិបាលចំពោះប្រជាជនខ្លួនលោកហុលរស្មីនៃ VA ជួនសក្តីរាយការណ៍ពីទីក្រុងភ្នំពេញដូចតទៅអញ្ញាធរកម្ពុជាបានដាក់ឲ្យដំណើរការសេវាដឹកជញ្ជូនអ្នកដំណើរតាមរថភ្លើងទៅកាន់អាកាសយានដ្ឋានរបស់ខ្លួនជាលើកដំបូងនេះមកតាមការប្រកាសរបស់រដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការដឹកជញ្ជូននៅថ្ងៃអង្គារសេវាដឹកអ្នកដំណើរតាមរថភ្លើងទៅកាន់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនេះនឹងត្រូវដាក់ឲ្យដំណើរការបន្តអសន្នរហូតដល់ថ្ងៃទី1ខែសីហាឆ្នាំ2018លោកស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានថ្លែងក្នុងសន្និសីទព័ត៌មាននាថ្ងៃអង្គារនេះនៅស្ថានីយ៍រថភ្លើងក្នុងទីក្រុងភ្នំពេញព្រឹកនេះជាព្រឹកជាថ្ងៃប្រវត្តិសាស្ត្រដែលរដ្ឋាភិបាលក្រមការដឹកនាំលោកជ្រៀសវីរបស់សម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនបានដាក់ឲ្យដំណើរការជាបណ្ដោះអាសន្នការដឹកអ្នកដំណើរពីស្ថានីយ៍ភ្នំពេញទៅព្រលានយន្តហោះភ្នំពេញរបស់យើងហើយរបស់ខ្ញុំថាដំណើរការជាបណ្ដោះអាសន្នដោយសារថ្ងៃនេះយើងប្រើរទេះភ្លើងយ៉ាងមានស្រាប់រទេះភ្លើងចាស់ដែលយើងមានសប្តាហ៍ថ្ងៃនេះដើម្បីសាកល្បងសិនសាកល្បងឲ្យដំណើរការបានស្រួលទើបយើងគ្រប់អញ្ជើញសម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនលោកមកដាក់ឲ្យប្រើប្រាស់ជាផ្លូវការលោកស៊ុនចាន់ថុលថ្លែងថារថភ្លើងថ្មីចំនួន3គ្រឿងនឹងត្រូវបានដាក់ឲ្យដំណើរការបន្ទាប់ពីការបញ្ចប់នៃសេវាដឹកជញ្ជូនដោយឥតគិតថ្លៃបណ្ដោះអាសន្ននេះលោកថារថភ្លើងថ្មីមានទម្ងន់ស្រាលអង្គុយបាន56នាក់និងឈរបានប្រហែលពី45ទៅ50នាក់លោកបានបន្តថារថភ្លើងថ្មីដដែលនេះនឹងមានល្បឿនលឿនជាងរថភ្លើងចាស់ហើយវាក៏អាចឈប់បានលឿនជាងមុនលោកក៏បានអំពាវនាវឲ្យសាធារណជនមានការប្រុងប្រយ័ត្ននៅពេលធ្វើដំណើរឆ្លងកាត់ផ្លូវរថភ្លើងចូលអាកាសយានដ្ឋានអន្តរជាតិភ្នំពេញឬមហាវិថីសហព័ន្ធរុស្ស៊ីការធ្វើដំណើរពីភ្នំពេញទៅព្រលានយន្តហោះធ្វើដំណើររយៈពេលប្រហែល22ទៅ30នាទីប៉ុន្តែរថភ្លើងថ្មីនេះហើយជា22ទៅ25នាទីប៉ុណ្ណោះឯងពេលយើងឆ្លងកាត់ផ្លូវសហព័ន្ធរុស្ស៊ីយើងចំណាយពេលតែ20ទៅ22វិនាទីយ៉ាងច្រើនបំផុតតាមសេចក្តីប្រកាសមួយរបស់ក្រុមហ៊ុន Royal Railway របស់អ្នកអង្គការគិតមេងបានឲ្យដឹងថារថភ្លើងថ្មីលឿនទាន់ចិត្តរបស់ក្រុមហ៊ុន Royal Railway នឹងត្រូវបញ្ជូនមកពីប្រទេសមិចស៊ីកមកដល់ប្រទេសកម្ពុជាក្នុងរយៈពេល2ខែទៀតហើយនឹងចាប់ផ្ដើមដំណើរការនៅខែមិថុនាឆ្នាំ2018ខាងមុខនេះរថភ្លើងដើរដោយធម្មពលប្រេងម៉ាស៊ូតទាំង3គ្រឿងនោះនឹងធ្វើដំណើរចេញពីស្ថានីយ៍បច្ចុប្បន្នដែលជាស្ថានីយ៍រថភ្លើងកណ្ដាលហើយបន្តដំណើរតាមផ្លូវដែកចម្បងមានស្រាប់មួយមានប្រវែង 8.4 គីឡូម៉ែត្ររួចបត់តាមផ្លូវដែលស្របតាមផ្លូវលេខ 105K និងមានប្រវែង 1.6 គីឡូម៉ែត្រនៅពេលអ្នកសារព័ត៌មានសួរលោករដ្ឋមន្ត្រីស៊ុនចាន់ថុលអំពីថ្លៃសេវារថភ្លើងផ្លូវការក្រោយការបញ្ចប់នៃសេវាឥតគិតថ្លៃនោះលោកបានឆ្លើយថាក្រុមហ៊ុននឹងធ្វើការសិក្សាតែលោកបានធានាថាការធ្វើដំណើរពីព្រលានយន្តហោះភ្នំពេញមកស្ថានីយ៍រថភ្លើងនឹងថោកជាងសេវាដឹកជញ្ជូនផ្ដល់ដោយរថយន្តតាក់ស៊ីយ៉ាងណាក៏ដោយទាំងលោកស៊ុនចាន់ថុលនិងលោកកិតម៉េងមិនអាចបញ្ជាក់ VOA បានទេអំពីតម្លៃរថភ្លើងថ្មី3គ្រឿងដែលផលិតនៅប្រទេសមិចស៊ីកក្រៅពីការដាក់ឲ្យដំណើរការសេវាដឹកជញ្ជូនផ្លូវរទេះភ្លើងពីកណ្ដាលក្រុងភ្នំពេញទៅអាកាសយានដ្ឋានភ្នំពេញរដ្ឋាភិបាលលហ៊ុនសែននៅសប្តាហ៍នេះក៏បានដាក់ឲ្យដំណើរការការដឹកជញ្ជូនផ្លូវទឹកក្នុងរាជធានីភ្នំពេញផងដែរពីសង្កាត់ព្រែកភ្នៅក្រុងភ្នំពេញទៅក្រុងតាខ្មៅខេត្តកណ្ដាលរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយនេះមានសេចក្តីរាយការណ៍ពីថ្នាក់ដឹកនាំតំបន់ទន្លេមេគង្គភាគច្រើន
មិនបញ្ចេញមតិលើការរកឃើញនៃការស្រាវជ្រាវអំពីទំនុកវារីអគ្គិសនីនេះទេនិងសេចក្តីរាយការណ៍ពីកុមារពិការកាន់តែច្រើនឡើងចូលលេងកីឡាជិះស្គីវីកូនកូនលើតកោតទៅនេះលោកសុកខេមរាសូមជូនដើមរឿងព័ត៌មានសំខាន់ៗលើកទី2លោកត្រាំព្រមានថាកំជ្រួចមីស៊ីលនឹងត្រូវបញ្ជូនទៅកាន់ប្រទេសសេរីលោកប្រធានាធិបតីត្រាំមានអំណាចនឹងបណ្ដេញនាយកក្រុមប្រឹក្សាច្បាប់ពិសេសរបស់លោកការធ្លាក់យន្តហោះនៅអាល់ហ្សេរីបានសម្លាប់មនុស្ស257នាក់តោះទៅនេះលោកសុកខេមរាសូមជូនព័ត៌មានសំខាន់ៗលើកទី2សូមជឿលោកខេមរាបាទបាទសូមអរគុណលោកបញ្ជិនបន្ទាប់ពីឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំប្រទេសលីបង់បាននិយាយថារុស្ស៊ីនឹងបាញ់ទម្លាក់កំជ្រួចមីស៊ីលដែលបាញ់ចេញពីប្រទេសសេរីនោះលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបាននិយាយនៅថ្ងៃពុធនេះថាប្រទេសរុស្ស៊ីគួរត្រៀមឲ្យហើយទៅពីព្រោះកំជ្រួចសហរដ្ឋអាមេរិកនឹងបញ្ជូនទៅដល់ឆាប់ៗនេះហើយរុស្ស៊ីបានឆ្លើយតបមកវិញថាកម្ពុជាសហរដ្ឋអាមេរិកគួរបាញ់តម្រង់ទៅលើពួកភេរវជនមិនមែនរដ្ឋាភិបាលស្របច្បាប់នៅក្នុងប្រទេសសេរីទេអ្នកនាំពាក្យក្រុងក្រមឡាំង Dmitry Peskov បាននិយាយផងដែរនៅថ្ងៃពុធនេះថាគ្រប់ភាគីពាក់ព័ន្ធទាំងឡាយនៅក្នុងប្រទេសសេរីមិនត្រូវធ្វើសកម្មភាពដែលបង្កអសន្តិសុខនៅក្នុងតំបន់នោះទេសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តបានផ្តោតការយកចិត្តទុកដាក់ទៅលើប្រទេសសេរីឲ្យទទួលខុសត្រូវចំពោះការវាយប្រហារអាវុធគីមីរបស់រដ្ឋាភិបាលលោកអាល់អាសាដក៏ប៉ុន្តែសេរីនិងរុស្ស៊ីបានបដិសេធថាគ្មានការប្រើប្រាស់អាវុធគីមីនេះទេលោកប្រធានាធិបតីសហរដ្ឋអាមេរិកគឺលោកដូណាល់ត្រាំមានអំណាចនិងបណ្ដេញនាយកក្រុមប្រឹក្សាច្បាប់ពិសេសរបស់លោកដែលបានជ្រើសតាំងដើម្បីពិនិត្យមើលការពាក់ព័ន្ធរវាងយុទ្ធនាការរបស់លោកនិងប្រទេសរុស្ស៊ីនេះបើតាមការអះអាងរបស់សេតវិមានកាលពីថ្ងៃអង្គារអ្នកនាំពាក្យសេតវិមានគឺលោកស្រី Sarah Huckabee Sanders បានថ្លែងថាយើងបានផ្ដល់ដំបូន្មានឲ្យថាលោកប្រធានាធិបតីពិតជាមានអំណាចនៅក្នុងការសម្រេចបែបដូច្នេះលោកស្រីថ្លែងយ៉ាងដូច្នេះនៅពេលអ្នកសារព័ត៌មានសួរអំពីអំណាចលោកប្រធានាធិបតីក្នុងការបណ្ដេញលោក Robert Mueller នាយកក្រុមប្រឹក្សាច្បាប់ពិសេសក្រុមអ្នកច្បាប់ជាច្រើនបាននិយាយថាលោកប្រធានាធិបតីគួរចាត់វិធានការបែបដូច្នេះតាមរយៈអគ្គរដ្ឋអាជ្ញារង Rod Rosenstein ដែលអាចបដិសេធមិនធ្វើតាមនោះក្រុមសមាជិកសភាទាំងគណៈបកប្រជាធិបតេយ្យនិងសាធារណរដ្ឋខ្លះបានព្រមានថាទង្វើខ្លាំងក្លាបែបដូច្នេះអាចនាំឲ្យអន្តរាយដល់មុខតំណែងរបស់លោកប្រធានាធិបតីត្រាំនិងអាចនាំឲ្យមានវិបត្តិរដ្ឋធម្មនុញ្ញផងដែរយន្តហោះដឹកក្រុមយោធាប្រទេសអាល់ហ្សេរីមួយគ្រឿងបានធ្លាក់នៅថ្ងៃពុធនេះដោយបានសម្លាប់មនុស្សចំនួន257នាក់នេះបើតាមការអះអាងរបស់ក្រសួងការពារប្រទេសអាល់ហ្សេរីក្រមមន្ត្រីនិយាយថាយន្តហោះបានធ្លាក់ចុះនៅជិតមូលដ្ឋានទ័ពអាកាសប៊ុលហ្វារិក Airbase ស្ថិតនៅចម្ងាយ25គីឡូម៉ែត្រភាគនិរតីនៃរដ្ឋធានីអាល់ហ្សេរីភ្លាមៗបន្ទាប់ពីបានហោះឡើងចំនួនមនុស្សស្លាប់ទាំងនោះរាប់ទាំងអ្នកជិះ247នាក់និងបុគ្គលិកយន្តហោះ10នាក់ផងដែរនៅក្នុងចំណោមមនុស្សអ្នកស្លាប់ទាំងនោះភាគច្រើនជាទាហាននិងក្រុមគ្រួសារគ្មានមូលហេតុនៃការធ្លាក់យន្តហោះនេះត្រូវគេប្រកាសឲ្យដឹងនៅឡើយទេបណ្ដាញព័ត៌មាននានាក្នុងប្រទេសបានរាយការណ៍ថាប្រធានសភាអាមេរិកគឺលោក Paul Ryan នឹងមិនឈរឈ្មោះបោះឆ្នោតជាថ្មីនៅខែវិច្ឆិកាខាងមុខនេះទេលោក Ryan គឺជាអ្នកនយោបាយនៃគណៈបក្សសាធារណរដ្ឋមកពីរដ្ឋ Wisconsin បានក្លាយជាប្រធានសភាចាប់តាំងពីឆ្នាំ2015មកលោកបានបម្រើការងារក្នុងសភាចាប់តាំងពីឆ្នាំ1999កិច្ចប្រជុំកំពូលលើកទី8នៅទ្វីបអាមេរិកដែលត្រូវគេកំណត់យកថ្ងៃសុក្រខាងមុខនៅក្នុងទីក្រុងលីម៉ាប្រទេសប៉េរូនឹងដំណើរការទៅមុខជាប្រក្រតីក៏ប៉ុន្តែលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនឹងមិនចូលរួមនៅក្នុងកិច្ចប្រជុំរយៈពេល2ថ្ងៃនេះទេដោយលោកនឹងផ្ដោតការយកចិត្តទុកដាក់ទៅលើការឆ្លើយតបរបស់សហរដ្ឋអាមេរិកចំពោះការចោទប្រកាន់ដោយសង្ស័យថាមានការវាយប្រហារអាវុធគីមីនៅក្នុងប្រទេសសេរីលោកអនុប្រធានាធិបតី Mike Pence នឹងចូលរួមនៅក្នុងកិច្ចប្រជុំជាជំនួសវិញ
ទំនាក់ទំនងពាណិជ្ជកម្មជិតដិតជាមួយក្រុងប៉េកាំងអាចនាំឲ្យប្រទេសប្រ៊ុយណេដ៏តូចនិងមានបញ្ហាសេដ្ឋកិច្ចនោះបើកទ្វារឲ្យចិនត្រួតត្រាលើតំបន់សមុទ្រដែលមានពោពេញទៅដោយប្រេងទោះជាមានការប្រជែងទាមទារដែនអធិបតេយ្យយ៉ាងណាក៏ដោយប្រទេសទាំងពីរបានប្រជែងសិទ្ធិកាន់កាប់នៅក្នុងតំបន់ចតកោនក្នុងផ្ទៃសមុទ្រចិនខាងត្បូងលាតសន្ធឹងនៅប៉ែកពាយ័ព្ទចាប់ពីកោះប៊ឺនីវក៏ប៉ុន្តែទំនាក់ទំនងរវាងប្រទេសទាំងពីរប្រសើរឡើងនៅពេលដែលការធ្លាក់ចុះសេដ្ឋកិច្ចប្រទេសប្រ៊ុយណេដោយសារការធ្លាក់ចុះតម្លៃប្រេងនិងការថមថយផ្នែកផ្គត់ផ្គង់ប្រេងនឹងអូស្មាន់បង្កើតចំណូល 60% ដល់សេដ្ឋកិច្ចប្រ៊ុយណេការពឹងពាក់លើប្រទេសចិនដើម្បីធ្វើឲ្យមានកំណើនសេដ្ឋកិច្ចរបស់ខ្លួននិងទំនងជានាំឲ្យប្រ៊ុយណេបន្ទន់ជំហរលើបញ្ហាទាមទារដែនអធិបតេយ្យនេះបើតាមការអះអាងរបស់សាស្ត្រាចារ្យមួយរូបនៅក្នុងប្រទេសសិង្ហបុរី Alan Chung អស់លោកអ្នកនាងជាទីមេត្រី VOA សូមជម្រាបជូនលោកអ្នកនាងឲ្យបានជ្រាបថាលោកអ្នកនាងអាចស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីលើក្នុងមួយថ្ងៃការផ្សាយពេលព្រឹកគឺចាប់ពីម៉ោង5ដល់ម៉ោង 5:30 នាទីនិងការផ្សាយពេលរាត្រីចាប់ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុកម្រិត 1575 kHz សូមអរគុណកាលពីថ្ងៃទី5ខែមេសាកន្លងទៅនេះនៅពេលទទួលបានការរកឃើញដែលបង្ហាញថានឹងអាចមានផលគួរឲ្យភ័យខ្លាចដោយសារការធ្វើទំនប់វារីអគ្គិសនីយ៉ាងខ្លាំងអ្នកដឹកនាំប្រទេសសមាជិកគណៈកម្មាធិការទន្លេមេគង្គទាំងអស់លើកឡើងតែប្រទេសវៀតណាមបញ្ចេញសញ្ញាតិចតួចថាពួកគេបានស្ដាប់តាមការអំពាវនាវឲ្យគិតឡើងវិញអំពីគោលនយោបាយមូលដ្ឋានទឹកសម្រាប់ផ្លូវទន្លេរួមគ្នាលោកដាវីតបយនិងលោកសុនរិននៃ VOA រាយការណ៍ពីខេត្តសៀមរាបលោកចាប់ចត្រាប្រាសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅនៅឯកិច្ចប្រជុំកម្ពុជាគណៈកម្មការទន្លេមេគង្គលើកទី3នៅខេត្តសៀមរាបនាយករដ្ឋមន្ត្រីនៃប្រទេសសមាជិកចំនួន4ដែលមានទន្លេរួមគ្នាបានឆ្លើយតបទៅការសិក្សាស្រាវជ្រាវស៊ីជម្រៅរយៈពេល6ឆ្នាំរបស់ក្រុមប្រឹក្សានៃគណៈកម្មការទន្លេមេគង្គដែលបានប្រមានពីផលប៉ះពាល់ធ្ងន់ធ្ងរនានាប្រសិនបើគម្រោងសាងសង់ទំនប់វារីអគ្គិសនីកំពុងមានទាំងឡាយចាប់ដំណើរការក្នុងចំណោមការរកឃើញគួរឲ្យព្រួយបារម្ភបំផុតពីគម្រោងសាងសង់របស់ពួកគេគឺការបាត់បង់ 97% នៃលំហូរដីល្បាប់ចូលទៅក្នុងតំបន់ដីសណ្ដទន្លេមេគង្គនៅត្រឹមឆ្នាំ2040បើគម្រោងសាងសង់ទំនប់វារីអគ្គិសនីកំពុងមានទាំងឡាយចាប់ដំណើរការពេញលេញលោកងៀនសុនហ្វាក់ជានាយករដ្ឋមន្ត្រីប្រទេសវៀតណាមបានអំពាវនាវឲ្យមានការឆ្លើយតបមើងម៉ាត់មួយដោយលោកប្រាប់ទៅអង្គប្រជុំកម្ពុជាថាប្រព័ន្ធអេកូឡូស៊ីនិងបរិស្ថានទន្លេមេគង្គកំពុងតែខូចខាតយ៉ាងខ្លាំងលោកនាយករដ្ឋមន្ត្រីវៀតណាមងៀនបាននិយាយថា The protracted drought, saline intrusion, the erosion of coastlines and river banks and land subsidence. The livelihood of over 20 million people are under threat. គ្រោះរាំងស្ងួតយូរអង្វែងការជ្រាបទឹកប្រៃចូលទន្លេភាពរិចរិលខ្សែបន្ទាត់ឆ្នេរនិងច្រាំងទន្លេនិងការបាក់ដីធ្វើឲ្យជីវភាពរស់នៅរបស់ប្រជាជនជាង20លាននាក់ស្ថិតក្រោមការគំរាមកំហែងដូច្នេះយើងត្រូវចាត់វិធានការប្រកបប្រជានឹងទាន់ពេលវេលាដើម្បីធានាថាដែនដីសណ្ដអាងទន្លេមេគង្គនឹងបន្តអភិវឌ្ឍនិងធ្វើជាប្រភពផ្គត់ផ្គង់អង្គដ៏សំខាន់មួយសម្រាប់សន្តិសុខស្បៀងអាហារក្នុងតំបន់ព្រោះវាជាឆ្នាំងបាយនិងតំបន់នេសាទក្នុងតំបន់អស់រយៈពេលរាប់រយឆ្នាំមកហើយលោកនាយករដ្ឋមន្ត្រីវៀតណាមងៀនថាអ្នកវិទ្យាសាស្ត្រនានានៅឯកិច្ចប្រជុំកម្ពុជាបានបញ្ជាក់ថាមានតម្រូវការជាបន្ទាន់ឲ្យរៀបចំរចនាសម្ព័ន្ធសាជាថ្មីនៃវិទ្យាសាស្ត្រកសិកម្មផ្សេងៗហើយនឹងប្រើបច្ចេកវិទ្យាធម្មពលកកើតឡើងវិញដែលមានការប្រកួតប្រជែងកាន់តែខ្លាំងឡើងដូចជាធម្មពលខ្យល់និងធម្មពលពន្លឺព្រះអាទិត្យលោកនាយករដ្ឋមន្ត្រីវៀតណាមងៀនបន្តថាAll these negative signs are more prominent and severe in the lower Mekong Basin especially in the Mekong Delta of Vietnamរាល់សញ្ញាអវិជ្ជមានទាំងអស់គឺលេចធ្លោនៅក្នុងធនធានខ្លាំងឡើងនៅក្នុងអាងទន្លេមេគង្គក្រោមជាពិសេសនៅតំបន់ដែនដីសណ្ដទន្លេមេគង្គប្រទេសវៀតណាមតែម្ដងការសិក្សាស្រាវជ្រាវដែលមាន 3,600 ទំព័របានរកឃើញថាប្រទេសកម្ពុជាដែលជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកម្ពុជានេះក៏នឹងទទួលរងផលប៉ះពាល់អវិជ្ជមានផងដែរពីការសាងសង់ទំនប់វារីអគ្គិសនីបន្តបន្ទាប់នេះដោយសារតែប្រជាជនកម្ពុជាជាច្រើនពឹងផ្អែកលើត្រីជាប្រភពនៃអាហារូបត្ថម្ភក្នុងសន្ទរកថាបើកកិច្ចប្រជុំកម្ពុជាលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាមិនបានលើកឡើងពីបញ្ហាធម្មពលវារីអគ្គិសនីទេជំនួសវិញលោកសង្កត់ធ្ងន់លើបញ្ហាប្រឈមដូចជាកំណើនប្រជាជនការអភិវឌ្ឍឆាប់រហ័សពេកនិងតម្រូវការកើនឡើងនៃសុវត្ថិភាពទឹកស្បៀងអាហារនិងធម្មពល
លោកថងលួនស៊ីសូលីតនាយករដ្ឋមន្ត្រីប្រទេសឡាវដែលកំពុងសាងសង់និងរៀបគម្រោងសាងសង់ទំនប់វារីអគ្គិសនីចម្រូងចម្រាស់បំផុតមួយចំនួនដែលរួមមានទំនប់សាយ៉ាបូរីនិងដនសាហុងបានសន្យារក្សាពាក្យសម្ដីរបស់លោកនិងធានាថាគម្រោងវារីអគ្គិសនីទាំងឡាយនឹងត្រូវបានសាងសង់ឡើងប្រកបដោយចីរភាពលោកប្រយុទ្ធច័ន្ទអូចាមេដឹកនាំយោធានិងនាយករដ្ឋមន្ត្រីតែងតាំងរបស់ប្រទេសថៃក៏ប្រងើយកន្តើយមិននិយាយអំពីទំនប់វារីអគ្គិសនីនានាបើទោះជាសេណារីយ៉ូយ៉ាងហោចណាស់ពីរក្នុងការសិក្សាស្រាវជ្រាវនេះបង្ហាញថាប្រទេសថៃអាចបាត់បង់សារធាតុចិញ្ចឹមរបស់ត្រីជាងពាក់កណ្ដាលនៅត្រឹមឆ្នាំ2040ជំនួសវិញលោកនាយករដ្ឋមន្ត្រីថៃប្រយុទ្ធច័ន្ទអូចាបានផ្ដោតលើការសហការរបស់គណៈកម្មការទន្លេមេគង្គក្នុងការដោះស្រាយបញ្ហាបម្រែបម្រួលអាកាសធាតុដោយប្រកាសថាប្រទេសថៃបានគ្រប់គ្រងគោលនយោបាយទឹកយ៉ាងមានប្រសិទ្ធភាពកាលពីដើមខែនេះអ្នកវិទ្យាសាស្ត្រអ្នកស្រាវជ្រាវនិងក្រុមសង្គមស៊ីវិលនានាបានចំណាយពេល2ថ្ងៃវិភាគលទ្ធផលនៃការសិក្សាស្រាវជ្រាវដ៏ធំរបស់ក្រុមប្រឹក្សានៃគណៈកម្មការទន្លេមេគង្គនេះការសិក្សាស្រាវជ្រាវនេះត្រូវបានទីភ្នាក់ងារភូមិសាស្ត្ររបស់សហរដ្ឋអាមេរិកចាត់ទុកថាអាចទុកចិត្តបានបើទោះជាមិនមានការពិនិត្យពីក្រុមអ្នកស្រាវជ្រាវដទៃទៀតក៏ដោយការសិក្សាស្រាវជ្រាវនេះបានពិនិត្យលើសេណារីយ៉ូផ្សេងៗគ្នាជាច្រើនដោយផ្អែកលើកម្រិតដែលគម្រោងសាងសង់ដាក់ស្នើដោយបណ្ដាប្រទេសតាមដងទន្លេមេគង្គត្រូវបានគេអនុវត្តសេណារីយ៉ូអំពីការផ្លាស់ប្ដូរបម្រែបម្រួលអាកាសធាតុនិងការរាំងស្ងួតធ្ងន់ធ្ងរក៏ត្រូវបានគេយកគំរូសិក្សាដែររបាយការណ៍នេះបានរកឃើញថាអាងទន្លេមេគង្គក្រោមទាំងមូលដែលជាកន្លែងនេសាទមានផលិតភាពច្រើនបំផុតក្នុងពិភពលោកអាចបាត់បង់សារធាតុចិញ្ចឹមរបស់ត្រី 39% ទៅ 40% ដែលមានបរិមាណប្រហែល 900,000 តោននិងតម្លៃប្រហែល 4,300 លានដុល្លារនៅឆ្នាំ2040បើគម្រោងសាងសង់ទាំងឡាយមានដំណើរការទៅមុខដោយមិនផ្លាស់ប្ដូរការស្ទង់មតិថ្មីៗដទៃទៀតបានបង្ហាញតួលេខទាំងនេះកាន់តែខ្ពស់គួរឲ្យកត់សម្គាល់អ្នកស្រាវជ្រាវបានរកឃើញថាត្រីពណ៌សដែលសម្ដៅលើប្រភេទត្រីនានាដែលផ្លាស់ទីលំនៅរាប់រយគីឡូម៉ែត្រនឹងត្រូវបានប៉ះពាល់យ៉ាងធ្ងន់ធ្ងរនិងគ្របដណ្ដប់ដោយប្រភេទត្រីរាតត្បាតផ្សេងៗលោកសូណាមប្រធានគ្រប់គ្រងបរិស្ថានរបស់លេខាធិការដ្ឋានគណៈកម្មការទន្លេមេគង្គនិយាយនៅក្រៅកិច្ចប្រជុំកំពូលនេះថានៅឆ្នាំ2040ប្រសិនបើទំនប់វារីអគ្គិសនីទាំង11បូកទាំងទំនប់វារីអគ្គិសនីជាប់ដៃទន្លេនានារបស់ប្រទេសចិនត្រូវបានសាងសង់ត្រីពណ៌សទាំងនេះនឹងបាត់អស់ដោយដែលឃើញនៅប្រទេសថៃនិងប្រទេសឡាវក្រោយមកលោកបញ្ជាក់ថាបរិមាណត្រីពណ៌សតិចតួចប្រហែលអាចរស់នៅបាននៅក្នុងប្រទេសទាំងនោះលោកសូណាមបានប្រមាណថាគេបានខាតលុយរាប់ពាន់លានដើម្បីព្យាយាមកម្ចាត់ប្រភេទត្រីរាតត្បាតដូចជាត្រីគល់រាំងចិនត្រីគល់រាំងឥណ្ឌានិងត្រីទីឡាព្យ៉ានៅក្នុងប្រទេសអូស្ត្រាលីនិងសហរដ្ឋអាមេរិកលោកសូណាមថ្លែងថា So it's really a frightening situation not only from the dam but also fromAnother human activity of stocking this endangered species. ដូច្នេះវាពិតជាស្ថានភាពដ៏គួរឲ្យភ័យខ្លាចមិនត្រឹមតែបណ្ដាលមកពីទំនប់វារីអគ្គិសនីទេក៏ប៉ុន្តែក៏បណ្ដាលមកពីសកម្មភាពមនុស្សដែលស្តុកទុកប្រភេទត្រីរៀបរាប់ខាងលើនេះ។យ៉ាងណាមិញការសិក្សានេះបានអះអាងថាផែនការអភិវឌ្ឍនៅទន្លេមេគង្គនាពេលបច្ចុប្បន្ននឹងនាំឲ្យមានការកើនឡើងគួរឲ្យកត់សម្គាល់លើប្រាក់ចំណេញកសិកម្មនៅក្នុងប្រទេសមួយចំនួនដូចជាប្រទេសកម្ពុជា។ប៉ុន្តែអ្នកស្រីងៀនធីងុកមីងអ្នកឯកទេសនៅគណៈកម្មការទន្លេមេគង្គបាននិយាយថាការអភិវឌ្ឍនេះនឹងនាំមកនូវការថយចុះយ៉ាងខ្លាំងនៃកំណើនផលិតផលក្នុងស្រុកសរុបដែលគេបានព្យាករព្រោះកម្លាំងពលកម្មនឹងត្រូវបានគេបង្វែរចេញពីឧស្សាហកម្មប្រាក់ចំណូលខ្ពស់ដូចជាឧស្សាហកម្មផលិតនិងឧស្សាហកម្មផ្តល់សេវាកម្មជាដើមអ្នកស្រីនិយាយថា It's quite consistent in terms of the potential reduction in the GDP values of Cambodia up toវាប្រកាសជាអាចមានការថយចុះនៃតម្លៃផលិតផលក្នុងស្រុកសរុបនៅក្នុងប្រទេសកម្ពុជាដែលខ្ញុំអាចនិយាយបានថាប្រហែល 20% បើប្រៀបធៀបទៅនឹងកម្រិតមូលដ្ឋានគ្រឹះនៅត្រឹមឆ្នាំ2040សក្តានុពលកំណើនផលិតផលក្នុងស្រុកសរុបត្រូវបានគេព្យាករថានឹងធ្លាក់ចុះរាប់ពាន់លានដុល្លារសម្រាប់ប្រទេសសមាជិកទាំងអស់លើកលែងតែប្រទេសវៀតណាមប្រាក់ចំណេញពីធម្មពលវារីអគ្គិសនីត្រូវបានគេរកឃើញថាមានចំនួនលើសការខាតបង់វិស័យជលផលបើទោះជាអ្នកសរសេររបាយការណ៍ផ្ទាល់បាននិយាយថាការព្យាករណ៍ទាំងនេះផ្អែកលើការសន្និដ្ឋានតម្លៃហួសសម័យក៏ដោយអ្នកចូលរួមក្នុងកិច្ចប្រជុំកំពូលនេះបានលើកឡើងសំណួរផ្សេងៗម្ដងហើយម្ដងទៀតអំពីលទ្ធភាពជោគជ័យផ្នែកហិរញ្ញវត្ថុនៃធម្មពលវារីអគ្គិសនីខណៈពេលតម្លៃធម្មពលពន្លឺព្រះអាទិត្យនិងធម្មពលខ្យល់កាន់តែថោកកាលពីពេលថ្មីៗនេះប្រទេសថៃបានពន្យាការសម្រេចចិត្តទិញធម្មពលវារីអគ្គិសនីពីទំនប់ប៉ាក់បេងដែលគ្រប់គ្រងដោយថៃនិងចិននៅតាមបណ្ដោយទន្លេមេគង្គក្នុងប្រទេសឡាវអ្នកអភិរក្សមួយរូបបានហៅការអភិវឌ្ឍនេះថាជាចំណុចប្រែប្រួលមិនត្រឡប់ក្រោយសម្រាប់លទ្ធភាពជោគជ័យផ្នែកហិរញ្ញវត្ថុនៃធម្មពលវារីអគ្គិសនីពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA គីវេកូនកូលើតកកហៅថា Sled Hockey ឬឈ្មោះជាទូទៅត្រូវបានគេស្គាល់ថាជា Sled Hockey នោះ
អាចនឹងក្លាយជាកីឡាដ៏មានប្រជាប្រិយភាពមួយកីឡាសម្រាប់ជនពិការនេះកាន់តែមានប្រជាប្រិយភាពនៅក្នុងសហរដ្ឋអាមេរិកជាពិសេសនៅក្នុងទីក្រុងញូវយ៉កទីនោះមនុស្សវ័យក្មេងមួយក្រុមបានជួបជុំគ្នានៅលើសៃវៀនផ្ទាំងតកដើម្បីលេងកីឡានេះថ្វីបើពួកគេមិនមានកាយសម្បទាគ្រប់គ្រាន់ក៏ដោយក៏ពួកគេអាចជិះរំអិលលើតកពួកគេអាចប្រជែងគ្នានឹងវាយកូនគោលចូលទីនោះបានអ្នកយកព័ត៌មានរបស់ VOA នាងទីណាត្រីនិងលោកយាយាមរាយការណ៍អំពីរឿងនេះពីទីក្រុងញូដេលីអ្នកស្រីស៊ូពេជ្រណាប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅនៅលើសៃវិនផ្ទាំងតកមួយក្នុងសង្កាត់មេហានថានក្នុងទីក្រុងញូវយ៉កក្រុមកីឡាករទាំងនេះកំពុងប្រកួតយ៉ាងស្វិតស្វាញពួកគេជាកីឡាករស្លេតហុកគីនៃក្រុមញូវយ៉កស្លេតរេនជឺដែលមានទំនាក់ទំនងជាមួយសហព័ន្ធកីឡាករអេរុញដែលមិនយកកម្រៃអ្វីដែលយើងព្យាយាមធ្វើគឺបង្ហាញថាទោះបីពួកគេមិនអាចដើរបានក៏ដោយក៏ពួកគេអាចចេញពីកៅអីរុញហើយធ្វើចលនាដូចអ្នកដទៃដែរលោក Greenberg បង្កើតក្រុម Slate Ranger នៅឆ្នាំ2012សម្រាប់ក្មេងពិការពីទីក្រុង New York និងតំបន់ក្បែរនោះ Michael Abram ជាអ្នកចូលរួមមុនគេ I just really enjoy skating on the ice ខ្ញុំចូលចិត្តជិះស្គីលើតកណាស់ប្រទេសស៊ុយអែតបានបង្កើតកីឡានេះនៅទសវត្ស1960សម្រាប់ជនពិការកីឡាករអង្គុយលើស្គីដែកហើយប្រើដងវាយកូនគោលរីឯរបៀបលេងគឺដូចកីឡាហុកគីលើតកបន្ថែមរបៀបលេងគឺដូចកីឡាហុកគីលើតកអីចឹងឥឡូវនេះក្រុមនេះមានគ្នាជាង40នាក់នាងចូហ៊ីលេនីមរ៉ែនជាសមាជិកម្នាក់នៃក្រុមនេះ Feeling freedom on the ice just like being able to ខ្ញុំចូលចិត្តជិះស្គីលើតកព្រោះខ្ញុំមានអារម្មណ៍ថាមានសេរីភាពគឺអាចធ្វើចលនាបានធ្វើបើជួនកាលខ្ញុំដួលក៏ដោយកូនស្រីរបស់អ្នកស្រី Rose Gamba បានចូលរួមក្រុម Slate Ranger នេះ6ខែហើយហើយឃើញមានផលវិជ្ជមាន Her confidence is through the roof and we're very កូនខ្ញុំមានទំនុកចិត្តជាងមុនយើងមានមោទនភាពចំពោះនាងប្រាក់ឧបត្ថម្ភក្រុមនេះភាគច្រើនបានមកពីក្រុមកីឡាហុកគីជាតិសហព័ន្ធកីឡាកៅអីរុញនិងសាជីវកម្មមួយចំនួន This money allows us toNot only support ក្រៅពីចំណាយលើការជួសសៃវិនតកនិងឧបករណ៍យើងចំណាយប្រាក់ឧបត្ថម្ភនេះទៅលើអ្វីផ្សេងទៀតដូចជាក្នុងពេលដ៏ឆាប់ខាងមុខនេះយើងនឹងនាំក្មេងទាំង18នាក់ទៅទីក្រុង Park នៅរដ្ឋ Utah ដើម្បីហាត់ជិះស្គីលោក Bill Greenberg សង្ឃឹមថានឹងពង្រីកក្រុមនេះឲ្យអាចបង្ហាត់កុមារពិការយ៉ាងតិចណាស់100នាក់ឲ្យមានឱកាសលេងកីឡានេះពីរដ្ឋធានី Washington ខ្ញុំស៊ូពេជ្រដា VOA តោះទៅនេះយើងខ្ញុំសូមជូនបទវិចារណកថាដែលឆ្លុះបញ្ចាំងឲ្យឃើញពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកាំងនៅថ្ងៃទី4ខែមេសាឆ្នាំ2018កន្លងទៅនេះដែលជាថ្ងៃខួបគម្រប់50ឆ្នាំនៃការធ្វើឃាតលោកបណ្ឌិត Martin Luther King Jr. ពលរដ្ឋអាមេរិកាំងបានកាន់មរណទុក្ខនៃការស្លាប់របស់មេដឹកនាំសិទ្ធិពលរដ្ឋនិងជាជ័យលាភីរង្វាន់ Nobel សន្តិភាពរូបនេះលោកបណ្ឌិត Martin Luther King Jr.បានកើតនៅឆ្នាំ1929ក្នុងគ្រួសារមួយដែលមានឪពុកជាអាចារ្យនៅក្នុងវិហារគ្រឹះសាសនាមួយនៅរដ្ឋ Atlanta សហរដ្ឋអាមេរិកទើបតែអាយុ15ឆ្នាំប៉ុណ្ណោះយុវជន Martin ដែលមានប្រាជ្ញាវៃឆ្លាតបានចូលរៀននៅក្នុងមហាវិទ្យាល័យ Morehouse College ទីដែលលោកបានសិក្សាផ្នែកសាសនវិជ្ជាក្រោមការណែនាំព្រានប្រដៅរបស់លោកបណ្ឌិត Benjamin Mays ដែលជាអ្នកតស៊ូមតិដោយឥតសំចៃមាត់ដើម្បីឲ្យមានសមភាពពូជសាសន៍នៅឆ្នាំ1955លោក Martin Luther King Jr. បានទទួលសញ្ញាបត្រថ្នាក់បណ្ឌិតផ្នែកសាសនវិជ្ជាពីសាកលវិទ្យាល័យ Boston នៅឆ្នាំនោះផងដែរលោកបានធ្វើសកម្មភាពគួរឲ្យកត់សម្គាល់ទី1ខាងផ្នែកចលនាសិទ្ធិពលរដ្ឋដោយបានដឹកនាំការធ្វើពហិការមិនជិះរថយន្តក្រុងនៅក្នុងទីក្រុង Montgomery រដ្ឋ Alabama នៅក្រមច្បាប់បែងចែកឲ្យនៅដោយឡែកពីគ្នារវាងពលរដ្ឋស្បែកខ្មៅនិងស្បែកសរបស់រដ្ឋ Alabama នៅពេលនោះអ្នកធ្វើដំណើរដែលមានស្បែកខ្មៅត្រូវគេតម្រូវឲ្យជិះនៅផ្នែកខាងក្រោយនៃរថយន្តក្រុងហើយត្រូវផ្ដល់កៅអីដល់អ្នកធ្វើដំណើរដែលមានស្បែកសក៏ប៉ុន្តែនៅថ្ងៃទី1ខែធ្នូឆ្នាំ1955ជាងកាត់ដេដែលមានស្បែកខ្មៅម្នាក់គឺអ្នកស្រី Rosa Parks ដែលអស់កម្លាំងក្រោយពីធ្វើការយ៉ាងខ្លាំងពេញមួយថ្ងៃមកនោះត្រូវបានចាប់ខ្លួននិងទទួលការផាកពិន័យដោយសារតែអ្នកស្រីបានបដិសេធមិនផ្ដល់កៅអីដែលអ្នកស្រីអង្គុយទៅឲ្យអ្នកធ្វើដំណើរដែលមានស្បែកសម្នាក់4ថ្ងៃក្រោយមកលោកបណ្ឌិត King បានរៀបចំការធ្វើពហិការមិនជិះរថយន្តក្រុងក្នុងអំឡុងពេលដែលពលរដ្ឋអាមេរិកាំងដើមកំណើតអាហ្វ្រិក
បានបដិសេធមិនព្រមជិះរថយន្តក្រុងដើម្បីជាការតវ៉ាប្រឆាំងនឹងការបែងចែកកៅអីក្នុងរថយន្តក្រុងសម្រាប់អ្នកធ្វើដំណើរដែលមានស្បែកខ្មៅនិងអ្នកធ្វើដំណើរដែលមានស្បែកសការធ្វើពហិការនេះបានចាប់ផ្ដើមនៅថ្ងៃទី5ខែធ្នូឆ្នាំ1955ហើយបានបញ្ចប់នៅថ្ងៃទី20ខែធ្នូឆ្នាំ1956លទ្ធផលនោះគឺតុលាការកំពូលរបស់សហរដ្ឋអាមេរិកបានចេញសេចក្តីសម្រេចឲ្យទីក្រុងម៉ោនកាមារីលែងឲ្យមានការបែងចែកនៅក្នុងប្រព័ន្ធរថយន្តក្រុងរបស់ខ្លួនលោកបណ្ឌិតឃីងបានទទួលឥទ្ធិពលយ៉ាងខ្លាំងពីលោកមហាត្មាហ្គាន់ឌីដែលជាអ្នកធ្វើសកម្មភាពអហិង្សាដើម្បីទាមទារឲ្យមានការផ្លាស់ប្ដូររហូតដល់លោកទទួលមរណភាពនៅឆ្នាំ1968លោកមណិតឃីងបានរៀបចំនិងចូលរួមនៅក្នុងសកម្មភាពធ្វើពហិការធំៗការអង្គុយស្ងៀមមួយកន្លែងការដើរដង្ហែក្បួនដោយសន្តិវិធីនិងការធ្វើសកម្មភាពប្រឆាំងនឹងច្បាប់ទម្លាប់ក្នុងសង្គមដោយអហិង្សាផ្សេងផ្សេងទៀតនៅថ្ងៃទី2ខែកក្កដាឆ្នាំ1962ការខិតខំប្រឹងប្រែងយ៉ាងខ្លាំងរបស់លោកមណិតឃីងនិងសកម្មជនសិទ្ធិពលរដ្ឋរាប់ពាន់អ្នកផ្សេងទៀតបាននាំឲ្យមានការសម្រេចច្បាប់សិទ្ធិពលរដ្ឋដែលហាមមិនឲ្យមានការបែងចែកនៅទីសាធារណៈសម្រាប់ពលរដ្ឋស្បែកខ្មៅនិងពលរដ្ឋស្បែកសឬការរើសអើងនៅកន្លែងធ្វើការដោយសារតែពូជសាសន៍ពណ៌សម្បុរភេទនិងដើមកំណើតនោះទេសម្រាប់ការតវ៉ាដោយអហិង្សាប្រឆាំងនឹងការរើសអើងលោកបណ្ឌិតឃីងត្រូវបានប្រគល់រង្វាន់ Nobel សន្តិភាពនៅឆ្នាំ1964នៅក្នុងវ័យ35ឆ្នាំលោកបណ្ឌិតឃីងគឺជាមនុស្សដែលមានវ័យក្មេងជាងគេដែលបានទទួលរង្វាន់នេះនៅថ្ងៃទី4ខែមេសាឆ្នាំ1968នៅពេលដែលលោកឈរនៅរៀនហាលមុខសន្តាគារមួយក្នុងទីក្រុង Memphis រដ្ឋ Tennessee លោកបណ្ឌិត King ត្រូវបាន James Earl Ray ដែលជាចៅនិងជាមនុស្សប្រកាន់ពូជសាសន៍ខ្លាំងបំផុតនោះបាញ់សម្លាប់នៅពេលដែលលោកទទួលមរណភាពលោកបណ្ឌិត King មានវ័យ39ឆ្នាំទោះជាយ៉ាងនេះក្តីជីវិតរបស់លោកបណ្ឌិត King បានបញ្ចប់ដោយពេញលិញដោយសម្ដីដែលលោកបាននិយាយផ្ទាល់គឺអ្វីដែលសំខាន់សម្រាប់ជីវិតរបស់មនុស្សម្នាក់គឺគុណភាពមិនមែនអាយុយឺនយូរនោះទេអស់លោកអ្នកទើបបានស្ដាប់បទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមអស់លោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOAពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះលោកសុកខេមរាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញលោកសែមខេមរាបាទបាទសូមអរគុណលោកបញ្ជិនក្រសួងការបរទេសសហរដ្ឋអាមេរិកនិយាយថាខ្លួននឹងបន្តតាមដានយ៉ាងដិតដល់ចំពោះការវិវត្តស្ថានភាពនៅក្នុងរដ្ឋធានីខាតុមបន្ទាប់ពីប្រធានាធិបតីស៊ូដង់អូម៉ាអាល់បាសៀរបានបញ្ជាឲ្យដោះលែងជាបន្ទាន់ចំពោះអ្នកទោសនយោបាយទាំងអស់នៅក្នុងប្រទេសលោកបទបញ្ជាឲ្យមានការដោះលែងអ្នកទោសទាំងនោះត្រូវបានផ្សព្វផ្សាយដោយទីភ្នាក់ងារព័ត៌មានរដ្ឋស៊ូណាតែមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកបានប្រាប់ VOA ថាមកដល់ថ្ងៃទី10ខែមេសានេះគ្មានការបញ្ជាក់អំពីការដោះលែងអ្នកទោសនយោបាយទេស្ថានទូតសហរដ្ឋអាមេរិកប្រចាំក្នុងរដ្ឋធានីខាតុមបានឆែកឆេរមើលជាមួយនឹងក្រុមគ្រួសារហើយនឹងអ្នកជាប់ឃុំឃាំងទាំងនោះទីភ្នាក់ងារព័ត៌មានស៊ូណាបានរាយការណ៍ថាបទបញ្ជានេះគឺជាកិច្ចប្រឹងប្រែងលើកកម្ពស់ការផ្សះផ្សាជាតិសុខដុមរមណីយកម្មជាតិនិងសន្តិភាពដែលការនេះកើតឡើងបន្ទាប់ពីប្រមាណសប្តាហ៍ដែលមានការចាប់ខ្លួនមនុស្សជាច្រើននៅក្នុងការបង្ក្រាបក្រុមអ្នកតវ៉ាប្រឆាំងនឹងរដ្ឋាភិបាលអ្នកសារព័ត៌មាន Reuters 2នាក់ដែលត្រូវរងការចោទប្រកាន់ថាបានរំលោភលើច្បាប់កំណត់ត្រាសម្ងាត់សម័យអាណានិគមប្រទេសមីយ៉ាន់ម៉ានោះនឹងត្រូវប្រឈមមុខនឹងការជំនុំជម្រះទោសបន្ទាប់ពីតុលាការបានបដិសេធមិនទម្លាក់បទចោទប្រកាន់លើពួកគេចៅក្រម G. Levin បាននិយាយនៅថ្ងៃពុធនេះថាមានហេតុផលសមរម្យនៅក្នុងការចោទប្រកាន់ប្រឆាំងនឹង Valon អាយុ31ឆ្នាំនិង Yo Su U អាយុ27ឆ្នាំហើយពួកគេទាំងពីរនាក់មិនគួរត្រូវដោះលែងនោះទេអង្គការ Amnesty International បានហៅទង្វើនោះថាជារឿងមិនសមរម្យហើយថាមិនមែនជាការសម្រេចចិត្តដ៏គួរឲ្យភ្ញាក់ផ្អើលទេក៏ប៉ុន្តែនេះគឺជាទង្វើដែលប្រទេសភូមាបន្តការរឹតបន្តឹងសេរីភាពបញ្ចេញមតិនិងរំលោភសិទ្ធិមនុស្សជាទូទៅអ្នកសារព័ត៌មាន Reuters ទាំងពីររូបត្រូវចាប់ខ្លួនចាប់តាំងពី
ខែធ្នូបន្ទាប់ពីពួកគេទទួលបានឯកសារពីប៉ូលីស2នាក់នៅក្នុងភោជនីយដ្ឋានមួយនៅក្នុងទីក្រុងយ៉ាងហ្គុននាយកអង្គការរូបិយប័ណ្ណអន្តរជាតិ IMF កំពុងធ្វើការព្រមានឲ្យដឹងថាប្រព័ន្ធពាណិជ្ជកម្មពិភពលោកកំពុងតែស្ថិតនៅក្នុងគ្រោះថ្នាក់នៃការបែកបាក់ជាបំណែកនៅក្នុងសន្ទរកថាដែលត្រៀមថ្លែងទៅក្នុងដែនដីហុងកុងនៅថ្ងៃពុធនេះលោកស្រី Christine Lagarde បានស្នើសុំឲ្យប្រទេសនានាកុំឲ្យនិយមការពារផលិតផលក្នុងស្រុកលោកស្រីតំណងជានាយកយោងទៅលើសកម្មភាពរបស់ក្រុង Washington ថ្មីៗនេះដែលបានដំឡើងថ្លៃពន្ធនាំចូលដែកនិងផលិតផលផ្សេងៗទៀតជាការឆ្លើយតបប្រទេសចិនបានដំឡើងថ្លៃពន្ធលើផលិតផលអាមេរិកដែលនេះជាការចាប់ផ្ដើមបង្កបញ្ហាមិនចេះចប់អ្នកជំនាញខ្លះបានព្រមានឲ្យដឹងថារឿងនេះអាចនឹងនាំឲ្យមានកំណើននៃភាពតានតឹងហើយឈានទៅដល់សង្គ្រាមពាណិជ្ជកម្មបន្ទាប់ពីមានសំណួរនៅក្នុងបរិយាកាសដ៏ក្តៅគគុកពីវេទិកាដែលមានសមាជិកព្រឹទ្ធសភា2រូបនោះលោក Mark Zuckerberg ត្រូវត្រឡប់មកកាន់សភាវិញនៅថ្ងៃពុធនេះដើម្បីចូលរួមឆ្លើយនឹងសំណួររបស់គណៈកម្មការសភាអំពីដំណាលភាពនៃបណ្ដាញសង្គមនិងប្រព័ន្ធកម្មវិធី Facebook ហើយនឹងការសម្ងាត់របស់ក្រុមអ្នកប្រើប្រាស់ក្រុមសមាជិកសភាចង់ឲ្យមានការការពារប្រសើរជាងមុនបន្ទាប់ពីមានការរំលោភបំពានទិន្នន័យដែលនាំឲ្យប៉ះពាល់ដល់អ្នកប្រើប្រាស់រាប់សិបលានអ្នកបណ្ដាញព័ត៌មានរដ្ឋនានានៅក្នុងប្រទេសបានរាយការណ៍ថាប្រធានសភាសហរដ្ឋអាមេរិកគឺលោក Paul Ryan នឹងមិនឈរឈ្មោះបោះឆ្នោតជាថ្មីនៅខែវិច្ឆិកាខាងមុខទេលោក Ryan គឺជាអ្នកនយោបាយនៃគណៈបកសាធារណរដ្ឋមកពីរដ្ឋ Wisconsin បានក្លាយជាប្រធានសភាចាប់តាំងពីឆ្នាំ2015មកលោកបានបម្រើការងារក្នុងរដ្ឋសភាចាប់តាំងពីឆ្នាំ1999កម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែអស់លោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOA របស់សំតោអាចអានឬស្ដាប់ព័ត៌មាន VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋានខ្មែរ .voanews.com ហើយនឹងទស្សនាវីដេអូតាមទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរហើយ